24ម៉ោងសំខាន់ណាស់សម្រាប់សេចក្តីសុខក្នុងផ្លូវចិត្តទាំងអាហារសម្រាប់ចិញ្ចឹមជីវិតពិតជាមិនចាំបាច់សម្បូរទ្រព្យដោយសេដ្ឋីអ្វីនោះទេដូច្នេះតើយើងត្រូវឃើញគុណតម្លៃនៃជីវិតមួយថ្ងៃមួយថ្ងៃលើអ្វីខ្លះនៅលើទ្រព្យសម្បត្តិលាភយសឬនៅលើសេចក្តីសុខក្នុងផ្លូវចិត្តបុណ្យនាំសុខមកឲ្យនៅពេលដែលអស់ជីវិតឯចំណែកមាសប្រាក់ទ្រព្យធនមានតម្លៃទៅបានដោយសារនៅមានខ្យល់ដង្ហើមដកចេញដកចូលដូចនេះអ្វីដែលមានតម្លៃនៅពេលខ្សែជីវិតគឺមានតែបុណ្យតែម្យ៉ាងប៉ុណ្ណោះឯទ្រព្យនោះមិនបានយកទៅតាមខ្លួនឡើយទោះបីគេដាក់មាសដាក់ប្រាក់បង់ចូលទៅក្នុងមាត់ក៏យកទៅមិនបានដើម្បីប្រើប្រាស់ក្នុងជីវិតនេះឲ្យចំគោលដៅយើងមិនត្រូវភ្លើតភ្លើនក្នុងភ្លើងទាំង3មានរាគៈការត្រេកត្រអាលក្នុងកាមឬវត្ថុកាមនោះឡើយទោសៈមិនត្រូវខឹងក្រោធប្រទុះតបតមោហៈកុំវង្វេងវង្វាន់ភ័ន្តស្មារតីដោយសតិថាយល់ល្អថាអាក្រក់យល់អាក្រក់ថាល្អយល់សថាខ្មៅយល់ខ្លៅថាប្រាជ្ញបើវង្វេងផ្លូវយើងរកផ្លូវឃើញតែបើចិត្តវង្វេងហើយអ្នកណាប្រាប់យ៉ាងណាក៏មិនងាយរកឃើញឡើយមានតែព្រះធម៌អប់រំចិត្តប៉ុណ្ណោះដែលជាអ្នកដោះស្រាយនៅបញ្ហាក្នុងការវង្វេងនេះពិតជាអស្ចារ្យណាស់ព្រះធម៌ថ្លៃបាយមួយចានបានជីវិតមួយថ្ងៃប៉ុន្តែមានតម្លៃកាត់ថ្លៃមិនបានព្រោះមួយថ្ងៃនៃការអប់រំផ្លូវចិត្តមានទ្រាំតិចឬច្រើនមិនសំខាន់សុំត្រឹមតែមានសេចក្តីសុខរាល់ថ្ងៃជាមួយនឹងអ្វីដែលមានគឺល្មមគ្រប់នៃជីវិតសុទ្ធតែមានកន្លែងឈរជារបស់ខ្លួនឯងមានភារៈតួនាទីរៀងៗខ្លួនផ្សេងផ្សេងគ្នាប៉ុន្តែអ្វីដែលមនុស្សមានដូចគ្នាគឺគុណតម្លៃនៃភាពជាមនុស្សគឺជាដានទុនដ៏ធំ